ដាក់1000លក់ចិញ្ចឹមត្រូវលក់ចិញ្ចឹមលក់ចិញ្ចឹមត្រូវ1000ដាក់ឲ្យឡើងសាច់បាទបាទបាទទីផ្សារឥឡូវសប្តាហ៍ថ្ងៃវាអាចនឹងឡើងបន្តិចដែរកាលពីតាំងវិបត្តិគោពីប្រទេសក្រៅចេញមកយកលក់ក្នុងតាមទីផ្សារស្រុកខ្មែរយើងលក់នៅបាទក្នុងស្រុកក្នុងស្រុកបាទបាទក្នុងស្រុកតាមខេត្តយើងដែរបើក្នុងខេត្តក្នុងខេត្តតាមក្រៅខេត្តមកដែរប៉ុន្តែក្នុងប្រទេសខ្មែរទេអត់មានយកមកពីក្រៅទេអត់ដែលផងដែលគេមានយកមកខ្ញុំអត់ដែលផងខ្ញុំមើលឈ្មួញកណ្ដាលនៅព្រំខេត្តនេះបាទអត់បើអត់ដែលបានទៅយកគេទេប៉ុន្តែបើយើងទិញនៅក្នុងខេត្តយើងទិញប៉ុន្តែអត់ដែលសួរណែនាំគេយកមកពីណាពីយកមកពីណាដែរប៉ុន្តែមានដែរហ្នឹងគោព្រំដែនមានតែកាលគេបាញ់គ្នាហ្នឹងគោព្រំដែនគេដឹកយកមកលក់តាមបណ្ដាខេត្តដែរណាប៉ុន្តែគោថៃខ្ញុំមិនដែលទិញផងបាទនេះមេជាប់កូនអានេះមេសបកបែកកូនហើយមេសបកយកមកដាក់ថែសាច់នោះមេថែដាក់សាច់ថែសាច់ដែរ អេឥឡូវចង់និយាយនៅកសិករហើយនឹងអ្នកចិញ្ចឹមវាមានខុសគ្នាមួយគេចង់ចិញ្ចឹមដាក់អឺឆ្មៅយកលក់យកសាច់បំពន់យកសាច់មួយខ្លះគេទិញចិញ្ចឹមយកកូនបើខ្ញុំទិញទូទៅអញ្ចឹងខ្ញុំទិញទូទៅសាច់ក៏ខ្ញុំទិញឆ្គំក៏ខ្ញុំទិញត្រូវលក់ចិញ្ចឹមលក់ចិញ្ចឹមត្រូវខ្ញុំដាក់សាច់ដាក់សាច់លក់តាមទីផ្សារទិញគោជាប់កូនហ្នឹងយើងមិនព្រួយខ្លាចអាខ្លាចអីអញ្ចឹងដល់ដល់យើងមានកូនមានអីធំមកយើងលក់កូនទៅទុកមេដាក់ឈ្មោលទៀតតទៅទៀត ដល់បើយើងទិញមកថាតាមទីផ្សារបើយើងទិញមកអត់កូនអញ្ចឹងយើងយកដាក់ឈ្មោលមកយកដាក់ឈ្មោលហេងស៊ុយដាក់ទៅវាបានកូនបានផលអញ្ចឹងចំណាវាអត់កូនអត់ផលអញ្ចឹងទៅគោបច្ចុប្បន្ននេះវាមើលមិនឃើញអញ្ចឹងបាទបើយើងទិញមេជាប់កូនទៅវារៀងដូចថាយើងដល់ឃើញកូនឃើញអីអញ្ចឹងវាចំណុកលក់ចំណុកដូរអីចឹងណាបាទស្រួលប៉ុន្តែឥឡូវវារៀងបាក់ទិញដែរវាអស់គោហើយបាទបាទបានបាទចំណុកលក់ជាងមុនបន្តិចបាទខ្ញុំឈ្មោះឈឹមឈឿននៅភូមិធ្នង តែគេថាពីសម័យមុនអឺវាថោកមែនធ្លាក់មែនធ្លាក់ដល់មនុស្សលក់គោចោលអស់ទុកចិត្តទៅធ្វើការរោងចក្រចឹងទៅហើយណាមួយទីផ្សារវាអត់មានកាលមុនមេប៉ាត់ប៉ុណ្នេះ1លានជាងហ្នឹងឥឡូវវាអាចនឹងលោតបានដល់250 230 240 3លានងើ3លានជាងចឹងណាពីមុនមកអត់បានទេដល់ឥឡូវវាអាចនឹងរៀងក្រន់ជាងមុនបន្តិចប៉ុណ្ណាវានៅសាច់នៅអត់ដែលសាច់បាទឥឡូវឥឡូវខ្លះគេកន្លែងវាលក់មិនទៀងខ្លះគេលក់បាន3 10000ខ្លះលក់បាន28000 29000អញ្ចឹងបាន32000អញ្ចឹងទៅកាក់ខាងកាប់សាច់នៅក្នុងស្រុកជើងហ្នឹងហើយលក់ចាំលក់អីខ្លះអញ្ចឹងទៅទាំងអស់បាទបាទម្ហូបឥឡូវវាបាច់ប៉ុនឥឡូវមានការមានប៉ុនអញ្ចឹងគេត្រូវការច្រើនអញ្ចឹងបាទមេនេះបាទឥឡូវប្រហែលជា3លានជាងមេនេះប្រហែលជា2លានជាងបើមេទំទិញមកទេ2លាន10 2លានអីហើយនេះមេកូន4លានជាងទិញមក បាទពីមុនមកបាទបាទបាទទីផ្សារឥឡូវសប្តាហ៍ថ្ងៃវាអាចនឹងឡើងបន្តិចដែរកាលពីតាំងវិបត្តិគោពីប្រទេសក្រៅចេញមកឥឡូវឡើងជាងមុនប្រហែលជាបានជា20%ដែរប៉ិនបើកាលពីមុនទៀបហ្មងបាទឥឡូវអាចនឹងឡើងបាន20%ដែរគោឥឡូវវាតម្លៃមេអស់នេះវាអាចនឹងបាន3លានក្នុងក្រោម3លានបន្តិចដែរកាលពីមុនមកអត់បានទេ